Chị gái nhóm làn trắng thôi mày thế. Thế bao phá chui huynh làn tình mà. ការធ្វើដំណើររបស់យើងឆ្លងកាត់ភាពលំបាកច្រើនណាស់ប៉ុន្តែឥឡូវឃើញផ្ទះប្រជាជនរបស់យើងនៅទីនេះគឺជាបងប្អូននៅជនជាតិភ្នំផងដែរចាឃើញថាផ្ទះរបស់ពួកគាត់គឺប្លែកពីផ្ទះរបស់ខ្មែរយើងចាហើយចង់ដឹងថាការរស់នៅរបស់ពួកគាត់មានភាពខុសប្លែកយ៉ាងណាព្រមទាំងជីវភាពរស់នៅរបស់គាត់យ៉ាងណានោះជួបផ្ទាល់ជាមួយនឹងគាត់តែម្ដងចាជំរាបសួរពូចាជំរាបសួរបងស្រីចាហើយនេះជាកូនរបស់បងស្រីហ៎ចាបងស្រីមានកូនប្រមាណអ្នកខ្ញុំកូន3កូន3នាក់នេះជាកូនបើហ៎អឺនៅកូនបើដែរបងបងបើដែរចាអូយចេះឥឡូវចង់ឲ្យផ្លែកដើម្បីឲ្យដឹងថាបងប្អូនជនជាតិគាត់មានភាសានិយាយពិបាកយ៉ាងម៉េចអឺសូមឲ្យបងស្រីនិយាយជាភាសាភ្នងតែម្ដងទៅណាហើយសូមឲ្យបងប្រុសជាប្តីបងហ៎ចាជួយបកប្រែបានទេចាឥឡូវខ្ញុំសួរថាកូនរបស់បងមានស្រីប្រមាណប្រុសប្រមាណទៅលិពុតប្រក្លោលិពុតប្រក្លោប្អូនទេទេចាគាត់ថាម៉េចទៅពូអត់មានអត់មានប្រុសទេស្រីទាំងអស់ចាហើយមានចង់បានកូនប្រុសទេអត់បានអត់បានអត់ចង់បានចង់បានកូនប្រុសអត់ពូជួយនិយាយប្រាប់គាត់បន្តិចមើលថាអត់បានដែរកូនប្រុសថាអត់បានឬគាត់កូនបានកូនស្រីទេចាតើពូចង់បានកូនកូនប្រុសទេខ្ញុំចង់បានដែរចាហើយនឹងតាមយកកូនប្រុសឯងមិនអីមិនតាមវាថាវាអត់បានកូនប្រុសថ្មីនៅកូនស្រីជប់កូនស្រីទេកំណត់បើថាកូនប្រុសវាអត់មានថ្មី